ចាបងប្អូនថ្ងៃនេះប្រាប់រឿងអស់សំណោចមួយចាគឺថាហ្នឹងហើយប្រទេសអ្នកមានណាអត់ពីអ្នកសុំទានគឺចាប់ផ្ដើមចេញមកបណ្ដើបណ្ដើហើយគឺប្រជាកសិករដូងក្រអូបថ្ងៃហ្នឹងគឺបានដឹកដូងក្រអូបយកទៅដល់រដ្ឋសភាតែម្ដងដើម្បីឲ្យរដ្ឋាភិបាលដោះស្រាយបញ្ហាដូងធ្លាក់ថ្លៃនេះបងប្អូនដឹកមកដល់ហ្មងអត់ធ្វើការសន្យា8ខែហើយអត់មានឃើញអីសោះឥឡូវដឹកមកឲ្យដល់កន្លែងហ្មង ដូងក្អូបនៅខាងប្រទេសសៀមធ្លាក់ថ្លៃរយៈពេល8ខែហើយបងប្អូនតែគេចរចាគ្នាស្ងាត់ស្ងាត់អីចឹងទៅណាអត់ហ៊ានមាត់អត់ហ៊ានកអីទេពួកអីខ្លាចខ្មាស់ខាងខ្មែរយើងចុងក្រោយនេះគឺថាទប់លែងជាប់កចាប់ផ្ដើមប្រកាសររឿងតែម្ដងដោយសារថាក្នុងដូងមួយផ្លែធ្លាក់នៅសល់1បាតទៅដល់5បាតមកគិតជាលុយខ្មែរយើងអាចថា100រៀលឡើងទៅដល់600រៀលហើយជាទូទៅដូងក្អូបគេហៅថាបានត្រឹមគេលក់ជាលក្ខណៈនឹងអាចការឬក៏ម៉ៅអីចឹងទៅអាច10បាតឬក៏10បាតតិចតួចអីចឹងទៅតែឥឡូវហ្នឹងវាធ្លាក់នៅថា1បាតដល់5បាតចាហើយអ្វីដែលសំខាន់គឺរដ្ឋាភិបាលអនុទិននេះសន្យាថារកទីផ្សារឲ្យគឺស្ងាត់រហូតមកដល់ថ្ងៃហ្នឹងតែម្ដងចាហើយដូចជាពីអាទិត្យមុនគឺបានកក្រើកម្ដងហើយខាងរដ្ឋាភិបាលគេហ្នឹងឲ្យខាងការ៉ាសាំងទាំងអស់នៅប្រទេសសៀមជួយទិញដូងហ្នឹងដើម្បីចែកអ្នកចាក់សាំងចាដើម្បីគេហៅថាធ្វើមិនបញ្ជូនដូងហ្នឹងចេញជាបន្ទាន់រយៈពេលហ្នឹងសិនបន្តមកទៀតគេនឹងរកទីផ្សារអីផ្សេងទៀតទៅអញ្ចឹងការដែលឲ្យការ៉ាសាំងហ្នឹងជួយទិញដូងគឺថាមានការប្រមាថមើងងាយសោចចំអកពីប្រជាជនសៀមវាបងប្អូនហើយឌីលថ្មីរដ្ឋាភិបាលសិទ្ធិសัตว์សិទ្ធិកម្រីអីអញ្ចឹងទៅនឹងឲ្យពួកវាជេរគ្នាតែអញ្ចឹងទេហើយក្រោយមកទៀតក៏មានបញ្ហាសាំងនឹងទៅហ្នឹងក៏ផ្អាកស្ងាត់អារឿងដូងហ្នឹងអញ្ចឹងឥឡូវហ្នឹងវាច្រាលថែមទៀតបុកមកដល់រដ្ឋសភាតែម្ដងហើយការសន្យាថាររោងចក្រកែច្នៃក៏មិនឃើញអីក៏មិនឃើញអ្វីដែលសំខាន់គឺឈ្មួញខាងប្រទេសចិនហ្នឹងចុះមកទិញផ្ទាល់ហើយតម្លាក់ថ្លៃអញ្ចឹងទៅគេថាអត់ឲ្យខាងចិនហ្នឹងចុះមកទិញផ្ទាល់ទេគឺខាងសៀមនេះត្រូវនាំដូងហ្នឹងចិនចេញទៅចិនហ្នឹងខ្លួនឯងដើម្បីតម្លៃហ្នឹងរៀងខ្ពស់អញ្ចឹងទៅការដែលគៀបសង្កត់ទៅលើអាឈ្មួញកដាលហ្នឹងគឺឲ្យឈ្មួញកដាលវាពិបាកទៅក៏ផ្អាកក្នុងការទិញទៀតដូងហ្នឹងក៏វាកាន់តែសល់ច្រាលចោលហើយអ្វីដែលសំខាន់គឺសន្យាថារករោងចក្រដើម្បីកែច្នៃដូងនឹងចាហើយការដែលសន្យារករោងចក្រហ្នឹងក៏អត់មានឃើញរោងចក្រហ្នឹងទៀតអញ្ចឹងទៅបានធ្វើឲ្យមានករណីនឹងកើតឡើងនៅក្នុងថ្ងៃហ្នឹងបងប្អូនហើយបញ្ហាហ្នឹងខាងខ្មែរយើងក៏មានដែរផលិតផលផ្សេងផ្សេងគ្នាកសិកម្មផ្សេងផ្សេងគ្នាចឹងទៅគាត់ថាឥឡូវហ្នឹងសោចអាសៀមហ្នឹងសិនទៅបងប្អូនដោយសារអីដោយសារវាមើងងាយយើងថាអ្នកសុំទានឥឡូវអត់ពីអ្នកសុំទានឲ្យជីវិតវាយ៉ាងណាហើយមួយទៀតនេះក៏ចង់បន្ថែមដោយសារខ្ញុំឃើញព័ត៌មានគេថានឹងរកទីផ្សារមកប៉ែកអឺរ៉ុបឬមួយក៏ទៅអូស្ត្រាលីញូហ្សេឡង់ឬមួយក៏អាមេរិកអីចឹងទៅគាត់ថាច្បាស់ជាងគេគឺមកប៉ែកអឺរ៉ុបអញ្ចឹងបងប្អូនដែលនៅខាងប៉ែកអឺរ៉ុបបើសិនជាឃើញដូងក្អូបសុំមេតាកុំទិញណាចូលរួមទាំងអស់គ្នាអានេះខ្ញុំនិយាយរឿងដូងនៅផលិតផលផ្សេងផ្សេងទៀតក៏ថាឥឡូវហ្នឹងវាច្រាលដូងហ្នឹងខ្លាំងជាងគេវាបុកមកអញ្ចឹងកុំទិញឲ្យសោះណានិយាយគ្នាហើយ